អញ្ចឹងជាចាប់ពីពេលនេះទៅសូមព្រះអង្គទទួលខ្ញុំព្រះអង្គជាឧបាសកអ្នកកាន់ពុទ្ធសាសនាដូច្នេះញោមញាតិអាត្មាចង់លើកសេចក្តីនេះឡើងថាសត្វលោកដែលវាខុសខុសគ្នានឹងព្រោះកម្មអ្នកចាត់ចែងគឺអង្គើទង្វើរបស់ខ្លួនធ្វើទាំងអស់ក្នុងសាសនាយើងយើងតែងនិយាយថាអើគេមានវាសនាល្អតើវាសនានឹងស្អីទៅវាសនាល្អវាសនាអាក្រក់វាសនាគឺកាយប្រយោគនិងវិច័យប្រយោគកាយប្រយោគគឺការវឹកហាត់ព្យាយាមប្រឹងដោយកាយវិច័យប្រយោគគឺការប្រឹងតេញដោយវាចាអញ្ចឹងវាសនាល្អឬអាក្រក់គ្មានអតិទេពណាអ្នកឲ្យគឺខ្លួនយើងអ្នកធ្វើខ្លួនឯងធ្វើដោយកាយដោយវាចាល្អទៅបានគេរៀនសូត្រប្រឡងជាប់ឡើងជាមន្ត្រីកហបតីមានយសមានស័ក្តិដោយសារអំពើល្អរបស់គេតំណាងឲ្យគេហៅថាវាសនាល្អហើយយើងសាងអំពើអាក្រក់ត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេតឹមកាប់សម្លាប់ចាប់ដាក់គប់ខ្នោះគ្នាអីសពបែបយ៉ាងអានឹងហើយគឺវាសនាខ្លួនសាងអាក្រក់ទទួលផលអាក្រក់នេះឯងវាសនាកើតចេញពីខ្លួនយើងដល់តែសំណាងសំណាងជាកិរិយាជានាមស័ព្ទคล้ายពីកិរិយាសាងដោយសំណាបคล้ายមកពីសាបានមានសំណាបរួចសង់คล้ายមកពីនៃសំណងคล้ายមកពីគេសង់បានមានសំណងហើយអ្នកទៅជំនួញអញ្ចឹងទៅគេហៅថាជួញបានទៅជាជំនួញដល់ទៅពេលយើងសាបបានជាសំណាបសាងបានជាសំណាងបើចង់បានសំណាងល្អតលសាងល្អហើយបើចង់សាងអាក្រក់ឲ្យទៅបានសំណាងល្អអាមិនកើតអញ្ចឹងបានគេថាបើចង់មានកំដាំផ្លង់ក្របើចង់ល្អកំដាំផ្លង់អាក្រក់ហើយតែដាំផ្លង់អាក្រក់ចង់ឲ្យគេគោរពគេកោតខ្លាចប៉ុន្តែខ្លួនអត់យកធម៌ល្អមកដាក់ខ្លួនគេស្អប់ទៅវិញទេគេមើលងាយទៅវិញទេបើដូច្នេះចង់ឲ្យគេគោរពចង់ឲ្យគេសរសើរចង់ឲ្យគេស្រឡាញ់តើតែដាក់ផ្លង់ល្អកសាងល្អទើបបានផលល្អដូច្នេះក្នុងធម៌ពុទ្ធនេះអត់មានអតិទេពណាអ្នកចាត់ចែងឲ្យយើងគឺខ្លួនយើងអ្នកចាត់ចែងមកប៉ុន្តែលក្ខណៈអាស្រ័យស្រ័យអតចរិតមុខមាត់រួមទាំងកយៅដូចជាស្នាមនៅលើបាតដៃផងនោះខុសខុសគ្នាទាំងអស់នេះហើយខាងក្បួនព្រាមគេថាអានឹងប្រវត្តិរបស់យើងជីវប្រវត្តិរបស់យើងអាយុប៉ុណ្ណេះត្រូវជួបរឿងអាម៉េចអាយុប៉ុណ្ណេះត្រូវមានឡើងយុះអាម៉េចឡើងស័កអាម៉េចជីវិតដល់ឆ្នាំប៉ុណ្ណេះយើងត្រូវមានបញ្ហាអីគេថាប្រវត្តិទៅរូបរបស់យើងគេសរសេរនៅលើបាតដៃអានឹងបានជាបាតដៃកាយដៃមនុស្សវាខុសខុសគ្នារហូតដល់ពិភពលោកយកអាផ្ដិតកាយដៃនឹងជាគ្រឿងសម្គាល់លើឈ្មោះទៅទៀតបើហៅឈ្មោះក្រែងច្រឡំគ្នាប៉ុន្តែអាកាយដៃនេះអត់ងាយច្រឡំគ្នាទេអញ្ចឹងបានគេថាលក្ខណៈមនុស្សខុសគ្នានឹងក៏អាស្រ័យកម្មចាត់ចែងមកដែរណាញោមហើយកម្មចាត់ចែងខុសគ្នាមិនអាត្មាឧទាហរណ៍ឲ្យចំនៅក្នុងពុទ្ធសាសនាឧបមាដូចជានាងខុជុត្តរានាងនឹងខ្នងកោម500ជាតិហើយសួរថាខ្នងកោម500ជាតិអីចុះគេមកដតីមិនក៏គេកើតមកមិនកោមមិនក៏កោមតឯងមួយមិនក៏ម៉ែឪនឹងបង្កើតកូនមកឲ្យកោមអញ្ចឹងថារឿងវិញចេះពីដើមឡើយមកមានព្រះភិក្ខុសង្ឃលោកខ្នងកោមនិមន្តបណ្ឌាតរួចដល់លោកខ្លួនឯងនឹងធ្វើកោមធ្វើតម្រាប់តាមលោកឲ្យគេសោយដល់ពេលគេសោយទៅខ្លួនឯងវាជោចេះតែធ្វើទៅស្រាប់តែវាជាប់កម្មពៀកើតមកខ្នងកោម500ជាតិហ្នឹងនាងខុជុត្តរានឹងឯងជាខ្ញុំពង្រើគេអស់500ជាតិដោយសារប្រមិទ្ធៈខ្លួនឯងដែលគេបានសម្រេចធម៌ជន់ខ្ពស់គេបួសជាភិក្ខុនៃជាសាមណេរីនោះហើយខ្លួនឯងអត់គោរពគេថាជាអ្នកបួសជាប្រសង់ជាអ្នកបួសអីទេសម្គាល់ថាជាពួកម៉ាក់
ហើយដល់លោកគ្នាមកលេងផ្ទះចេះតែហៅប្រើចេះប្រើចុះទៅហើយហឹកកត្រកដេកជ្រែងដេទៅវាជាប់អាកម្មពីប្រើអ្នកមានគុណធម៌ហ្នឹងវាទៅជាខ្លួនឯងហ្នឹងកើតមកទៅត្រូវជាខ្ញុំពង្រើគេហ្នឹងអស់500ជាទៀតណ៎ញោមមើលឃើញនេះអាហ្នឹងហើយដែលកម្មចាក់ចែងមានសាមណេរមួយអង្គទៀតញោមហើយគេចាប់ដោតគូទៅនឹងប្រគល់លបងសគុតយ៉ាងវេទនាគាត់ថានាងនេះធ្វើតែអំពើល្អអ្នកអង្គនេះធ្វើតែអំពើល្អទេជាសាមណេរល្អបង្រើគ្រូឧបជាចុះហេតុអីបានជាបន់នឹងមិនជួយឲ្យគេចាប់លោកដោតទឹងប្រគល់លបងតនសគុតថាអានឹងកម្មពៀពីជាតិមុនលែងចាប់កតុមរុយក្តិចកតុយញាត់ស្មៅរួចម៉ែនឹងខាត់ថាកូនហ្នឹងកុំលែងអញ្ចឹងលែងទៅវាបាបកូនហ្នឹងវាអត់ស្ដាប់ថាបើម៉ែឯងមិនឲ្យលែងដោតម៉ែឯងឥឡូវដល់ហើយអញ្ចឹងទៅម៉ែហេតុតែស្រឡាញ់កូនចង់ធ្វើម៉េចក៏ធ្វើទៅដោតលែងម៉េចទៅកម្មពៀខ្លួនឯងធ្លាប់ធ្វើអំពើមកប៉ុណ្ណឹងណាស្លាប់ទៅធ្លាក់នរកប្រែតអស់កាលយូរឡើងមកកើតជាមនុស្សបានបួសជាសាមណេរហើយនៅតែកម្មនឹងតាមតាន់ថ្ងៃមួយត្រូវគេដោតគូតនឹងប្រគល់លវងសគុតដែរទៅញោមមើលកណេះអញ្ចឹងបានថាអ្វីអ្វីទាំងអស់នឹងគឺកម្មអ្នកចាត់ចែងទាំងអស់ហេតុនឹងហើយបានជានាងដូចជានាងសាមាវតីជាមួយនឹងខ្ញុំបង្រើបរិវាររាប់រយនាក់ត្រូវគេដុតឆេះនៅក្នុងផ្ទះរួចគេចោទថាអុចមនុស្សនឹងមកធ្វើតែអំពើបុណ្យតាមកបង្រើព្រះមកស្ដាប់ធម៌ហើយមិនក៏ឥឡូវគេដុតឆេះទាំងរស់អញ្ចឹងមិនក៏មិនឃើញបុណ្យជួយបានថាបុណ្យនឹងជួយនាងហើយក៏ប៉ុន្តែអាគេដុតនឹងបាបចាស់របស់នាងពីមុនមកវាមិនតនអស់ពីជាតិមុននាងនឹងជាបរិវារស្ដាច់អញ្ចឹងទៅហើយនាងធ្លាប់ទៅងូតទឹកឡើងពីទឹកមកវាល្ងាទៅដុតភ្លើងអាំងដុតសម្រះដុតវាផ្លេចមើលបច្ចេកពុទ្ធមួយអង្គគង់នៅក្នុងនឹងដូច្នេះនាងឃើញបច្ចេកពុទ្ធថាអើមិនຕົកទេទៅຕົកទៅនាំបាយការដល់ស្ដេចពីព្រោះលោកធ្លាប់និមន្តចូលក្នុងវាំងហើយទៅដឹងដល់ស្ដេចមកទៅស្ដេចយកទោសឯងបើចឹងដុតកំទេចសម្បត្តិផ្ោះតាងដូច្នេះហើយញោមញាតពុទ្ធបរិស័ទក៏ស្រាប់តែមានកម្មមានពៀហ្នឹងដុតទៅលោកមិនចេះអីប៉ុន្តែកម្មពៀខ្លួនឯងត្រូវគេដុតទាំងរស់ហើយចឹងហើយញោមមើលឃើញដែរវាកម្មនឹងតាមតាន់អញ្ចឹងណាហើយមានឧបាសកម្នាក់ទៀតស្ដាប់ធម៌មកយប់ទល់ភ្លឺព្រលឹមឡើងចេញទៅលោកមុខចំមកគេដេញចោលគេដេញមកមកដល់ក្បែរគាត់ហ្នឹងគាត់ចោលគាត់បោះប្រវិចមកក្បែរតាហ្នឹងរត់យករួចខ្លួនទៅតាហ្នឹងគាត់កំពុងលុបមុខមិនដឹងអីផងអ្នកដេញចោលវាយគាត់ស្លាប់ទៅវាយគាត់ស្លាប់តែគេចោទថាអយុត្តិធម៌ណាស់មកធ្វើបន់គ្មានឃើញបន់ជួយអីសោះស្រាប់តែទីបំផុតគេវាយគាត់វិញបើគាត់កុំមកស្ដាប់ធម៌ហ្នឹងគ្មានពីណាទៅវាយគាត់នេះគេថាចេះណាស្រាប់តែដេញរកផលកម្មទៅប្រពុតថាយុត្តិធម៌ហើយភិក្ខុគឺគាត់នឹងពីជាតិមុនជាអ្នកចម្លងដឲ្យគេឃើញគេនឹងមានប្រពន្ធស្អាតរួចឃើញគេមានទ្រព្យសម្បត្តិច្រើនចម្លងដល់កដាលទលេវាយគេសម្លាប់ចោលយកទ្រព្យសម្បត្តិនិងយកប្រពន្ធគេដូច្នេះកម្មពៀនឹងវាតាមមកតន់បានជាគាត់នឹងឯងត្រូវគេវាយស្លាប់ប៉ុន្តែក្រោយពីស្លាប់ទៅអបុនគាត់ធ្វើប្រមាណគង់តែនឹងទទួលវិញទេប៉ុន្តែអានឹងកម្មវាតាមតន់មកអញ្ចឹងញោមអញ្ចឹងបាននិយាយណានោះណាគាត់ថាអត់ហ៊ានទៅកឋិននេះគាត់ខ្លាចអាយុខ្លីគេហែកឋិនទៅឥឡន់ទៅឆ្ងាយពីឡើងឡានព្រៀបគាត់ថាគាត់អត់ហ៊ានទៅទេព្រោះរាសីគាត់ធ្លាក់គាត់ខ្លាចអាយុខ្លីក៏អត់ហ៊ានទៅទេខ្លាចស្លាប់ថ្ងៃហ្នឹងគាត់សម្រាននឹងផ្ទះស្រាប់តែគេទៅអស់គាត់សម្រាននឹងផ្ទះស្រាប់ស្ដាប់ទៅក្នុងផ្ទះនឹងបារោយទៅ
ហើយគេល្ងាចគេមកពីកឋិនគេនៅរស់ទាំងអស់ស្លាប់តែឯងនៅផ្ទះអត់ទៅណាផងស្លាប់អញ្ចឹងតនេះមានន័យថាបើទំនាយអាយុយើងត្រូវស្លាប់ទោះបីអ្នកឯងមិនទៅធ្វើបុណ្យក៏ស្លាប់ដែរប៉ុន្តែមុននឹងស្លាប់ទៅនោះបើសិនជាបានធ្វើបុណ្យខ្លះក្រនអាចកើតមកបានជាមនុស្សទេវតាទៀតតនឹងហើយបានជាវិសាខារំលឹកអពុកក្មេកវិសាខាអពុកក្មេកកំពុងហូបបាយស្រាប់តែភិក្ខុសង្ឃនិមន្តមកបិណ្ឌបាតដល់មុខផ្ទះវិសាខាស្រែកថាលោកម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាឡ័យបរិភោគគេចាស់លោកម្ចាស់អើយអត់តន់ទេឪពុកខ្ញុំអាឡ័យបរិភោគអាហារចាស់ថាអញ្ចឹងពីព្រោះឪពុកនាងនឹងមិនដែលចេះធ្វើបុណ្យអីសោះហើយឪពុកនឹងឮតែពាក្យអាហារចាស់ឮតែពាក្យគេចាស់អានងហើយពីព្រោះអាហារបរិភោគមិញនេះអាហារថ្មីហើយអាបរិភោគពី3ថ្ងៃហើយអានឹងអាហារចាស់ហើយហើយបើតែចេញមកវិញវាចាស់ហើយហើយដល់លថាឪនឹងបរិភោគអាហារចាស់មានបរិភោគអានោះថាពី3ដងឪនឹងខឹងហ្នឹងដល់តែឪខឹងញោមលែងបរិភោគស្ដីឲ្យនាងវិសាខាដេញនាងនឹងត្រឡប់ឲ្យទៅផ្ទះវិញបាននាងវិសាខាឲ្យកដំពីជំរះមើលហេតុអីកដំពីសួរថាហេតុអីបានជានាងថាឲ្យឪពុកក្មេកបរិភោគអាហារចាស់គេចាស់អញ្ចឹងបានវិសាខាបញ្យលថាដែលយើងកើតមកមានបានទ្រព្យសម្បត្តិជាសេដ្ឋីប៉ុណ្ណេះអ្នកណាក៏គេចង់មានដែរអ្នកណាក៏គេចង់បានដែរប៉ុន្តែវាអត់បានវាអត់មានដោយសារហេតុអីដោយសារតែវាខ្វះបុណ្យដែលយើងមាននេះមានទ្រព្យសម្បត្តិជាសេដ្ឋីលើសគេក្នុងភូមិហ្នឹងគឺបុណ្យចាស់របស់យើងពីមុនមកឥឡូវយើងអត់បានសាងបុណ្យថ្មីទេរាល់ថ្ងៃយើងកំពុងតហូបបុណ្យចាស់ព្រោះតែហេតុហ្នឹងហើយបានជាខ្ញុំព្រះអង្គថាពុកហ្នឹងជាប់បរិភោគអារបស់ចាស់អាហារចាស់ហ្នឹងគឺបុណ្យចាស់នេះឯងណែចេះសោះញោមមើលក៏ដែរអ្នកធ្វើស្រែធ្វើចំការបានស្រូវមកគេទុកពូជដល់តែពេលគេធ្វើទៀតទៅឆ្នាំក្រោយគេបានច្រូតមកទៀតដល់តែយើងអត់បានទុកពូជយើងហូបពូជបង្ហើយដល់តែពេលក្រោយគេច្រូតមកយើងបានអីច្រូតយ៉ាងណាមិញកើតមកជាមនុស្សនេះអាស្រ័យបន់ហើយទៅដល់តែយើងអត់មានបន់តទៅមុខទៀតខ្លាចក្រែងលោកមិនបានមកជាមនុស្សបានជាលោកដឹកនាំឲ្យយើងចេះធ្វើបន់ជីវិតយើងកើតឡើងមកយ៉ាងហោចណាស់មានវ័យនឹងច្រើនប៉ុន្តែមានចៅ3ក្រុមកំពុងទៅតាមផ្លន់ឆក់យើងណាញោមរាល់ថ្ងៃនេះចៅក្រុមទី1ឈ្មោះហៅថាជារាជារានឹងចៅក្រុមជារានឹងវាចូលមកឆក់យករូបរាងកាយដែលខ្លាំងដែលរឹងមាំដែលស្អាតរបស់យើងហ៎កាលពីដើមពួតថាឯងនៅក្មេងរៀងសង្ហាស្រស់បោះស្អាតមាំមួនឥឡូវគេឆក់យកបាត់ហើយខ្លាយទៅជាចាស់ទៅត្រេកទៅក្រទៅហើយយើងមើលឃើញដែរអាសង្ហានោះវាវៃល្អនោះវាទៅណាឆក់យកវៃយើងអស់ហលិញហើយគឺចោលជារាវាប្លន់វៃយើងប្លន់អាយុយើងយកអស់ហលិញវាຕົករូបរាងកាយកត្រេកកត្រាឲ្យយើងដល់ឲ្យចោលក្រុមទី2ក្រចោលក្រុមព្យាធិអានឹងមកផ្លន់យកសុខភាពល្អរបស់យើងដែលយើងធ្លាប់តែរឹងតឹងធ្វើស្រែធ្វើចំការច្បារតំណាំទៅណាក៏បានឥឡូវដើរលែងចង់រួចទៅហើយគឺក្រុមព្យាធិវាមកតដើមយកនៅក្រុមមួយទៀតកំពុងទៅប្រទៀងបតុងតដើមយើងគឺចៅក្រុមមរណៈគឺចៅនេះមកសម្លាប់យើងតែម្ដងយកអាយុជីវិតយើងទៅតែម្ដងដូច្នេះហើយមនុស្សយើងតែកើតឡើងមកត្រូវតែស្លាប់កិច្ចមិនរួចប៉ុន្តែយើងមិនចង់ឲ្យស្លាប់ងាយងាយទេអាស្រ័យហេតុនេះបានជាយើងត្រូវមានបុណ្យចម្រើនបច្ចុប្បន្នណាញោមចម្រើនបច្ចុប្បន្នធ្វើឲ្យអាយុបានវែងកុំឲ្យឆាប់ស្លាប់ព្រោះដើម្បីឲ្យបានអាយុវែងនឹងត្រូវធ្វើម៉េចខ្លះមនុស្សយើងគឺថាស្លាប់ដោយហេតុ4យ៉ាងណាញោមរាល់ថ្ងៃនេះស្លាប់ទី1ដោយសារអស់អាយុ
មានន័យថាមនុស្សយើងមិនអាចរស់នៅបាន2000ឆ្នាំទេព្រោះអាយុរបស់មនុស្សបានតែ100ជាងនឹងឯងស្លាប់ទី2ដោយសារអស់បុណ្យមនុស្សនេះមិនទាន់ដល់100ទេទឹម40ទឹម30ទឹម50ស្លាប់បាត់មនុស្សច្រើនតែយល់ច្រឡំថាឲ្យតែមានលុយចាយមានបាយហូបរស់ហើយសុខស្រួលណាស់ប៉ុន្តែសពថ្ងៃក្មេងៗស្លាប់ច្រើនជាងចាស់ព្រោះអ្នកស្លាប់នឹងក្មេងៗនឹងស្លាប់ច្រើនណាស់ចាស់ចាស់ទៅដើមស្លាប់អត់ទាន់ទេរាល់ថ្ងៃនេះហួយសួរថាអ្នកស្លាប់ទាំងអស់នោះសិតតែអស់បាយសិតតែអស់លុយហ៎អត់ទេលុយនៅមានចាយបាយនៅមានហូបឡាននៅមានជិះម៉ូតូនៅមានជិះប៉ុន្តែស្លាប់ទៅបន្តគ្នាអានឹងហើយគេហៅថាអស់បន់ទ្រទ្រង់ជីវិតយើងយល់ថាតែមានទ្រព្យសម្បត្តិនឹងរស់ប៉ុន្តែអ្នកស្លាប់ចោលទ្រព្យក៏មិនខ្វះដែរពីព្រោះត្រូវមានគុណធម៌មួយទៀតទ្រទ្រង់ជីវិតគឺបន់អត្រៃហេតុនឹងឯងបានប្រពុតដឹកនាំឲ្យយើងធ្វើអំពើល្អដើម្បីរស់នៅក្នុងសង្គមមនុស្សនេះបានអាយុវែងសុខស្រួលបានជាយើងធ្វើបុណ្យស្លាប់ទី3គេហៅថាអស់ទាំងអាយុទាំងបុណ្យគឺឧបយខយមរណៈស្លាប់ទី4ឧបឆេតកកម្មនីគឺកម្មពៀចូលមកកាប់ផ្ដាច់បណ្ដាស្លាប់ទាំងអស់នឹងយើងអាចទុកទល់ប្រឆាំងបានទេបើមនុស្សកើតឡើងមកទៅស្លាប់ថាបើស្លាប់ដោយសារអស់អាយុប្រឆាំងអត់បានទេប៉ុន្តែបើស្លាប់ដោយសារអស់បុណ្យគេអាចជួយបានគឺគេបន្ថែមបុណ្យសិនកុំឲ្យអស់គឺធ្វើបុណ្យចម្រើនបុជនណាហើយបន្ថែមអាយុទៅទៀតហើយបើស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់គេធ្វើបុណ្យដែរបុណ្យចម្រើនបុជនចម្រើនអាយុដែរសត្វទាំងឡាយដែលវាចងពៀជាមួយយើងនឹងគេអាចដូរចិត្តញោមគេលែងយកពៀជាមួយយើងគេទុកឲ្យយើងរស់រៀងមានជីវិតបានវិញញោមណាអាត្មាលើកឡើងពីធម៌ដែលនាំឲ្យស្លាប់4យ៉ាងនេះអញ្ចឹងដើម្បីយើងចង់ឲ្យរស់បានយូរយើងត្រូវទប់ស្កាត់មធ្យោបាយនៃការស្លាប់បើស្លាប់ដោយសារអត់បាយយើងត្រូវរកបាយមកទំនុកបំរុងកុំឲ្យឆាប់អស់បើស្លាប់ដោយសារជំងឺយើងត្រូវរកថ្នាំមកទប់ទល់បើស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍គឺយើងកុំជិះកុំធ្វើដំណើរធ្វើប្រហែសអីឲ្យប្រយ័ត្នឲ្យគោរពហើយបើយើងស្លាប់ដោយសារពុលថ្នាំអានឹងយើងប្រយ័ត្នកុំហូបថ្នាំហើយបើស្លាប់ដោយសារលេបថ្នាំខុសអានឹងយើងត្រូវលេបសួរវេជ្ជបញ្ជាហើយបើសិនជាយើងស្លាប់នេះដោយសារអស់បុណ្យយើងត្រូវបន្ថែមបុណ្យហើយបើស្លាប់ដោយសារកម្មពៀយើងត្រូវរំដោះពៀឥឡូវយើងមើលអ្នកស្លាប់នាងសេរនីមួយនោះតាំងវ័យក្មេងយោមកក្មេងអាយុ18ឆ្នាំធ្វើដំណើរមកដល់វត្តនាងនឹងមិនដែលជឿទេមិនគោរពចាស់ទុំទេកើតឡើងមកក្នុងស្រុកភូមិគេដែរអត់ដែលគោរពចាស់គោរពទុំរៀនពីប្របីនៃវប្បធម៌ជាតិខ្លួននេះខ្លួនឯងល្ងង់សំបីតែប្រវត្តិជាតិរបស់ខ្លួនប្របីនៃជាតិខ្លួនខ្លួនឯងអត់ស្គាល់ផងធ្វើខ្លួនឯងអ្នកចេះមើលងាយយាយមើលងាយតាមើលងាយអាចារ្យមើលងាយដូនជីសពបែបយ៉ាងសឹកតែគេល្ងង់ស្រាប់តែនាងដើរមកវត្តយាយយាយគាត់ហៅថានាងអើយចៅនាងមកនេះមកនាងមកណាជួយគ្នាធ្វើបន់នាងចូលប្រគេនភេទជ្ជប្រសងយកបន់ទៅចៅស្រាប់តែនាងនឹងស្ដីឲ្យយាយយាយទៅមកពោះសម័យហើយយាយខ្ញុំគ្មានទៅជឿអីទេវាគ្មានបន់គ្មានទៀននរោប្រែតអីណាទេយាយអស់នឹងចេះតែជឿចាស់កំរិលជំនឿនឹងហួសសម័យហើយស្ដីឲ្យយាយយាយមកឆ្អែតក៏ត្រឡប់ទៅវិញយាយយាយនឹកថាអាគ្នាកើតមកធម្មតាលើពិភពលោកប្រទេសណាក៏មានវប្បធម៌ក៏មានប្រពៃណីក៏មានសាសនារៀងរៀងខ្លួនដែរសម្បីប្រទេសដែលមានវិទ្យាសាស្ត្ររីកចម្រើនក៏គេមានសាសនាជំនឿរបស់គេហើយក៏គេមិនបំបាត់ដែរគេថែរក្សាដែរអ្នកគ្រាន់តែថែរក្សាប្រពៃណីវប្បធម៌ខ្លួនមិនមែនជារឿងល្ងិតល្ងង់អីទេគឺគេថែរក្សាប្រពៃណីវប្បធម៌គេយាយយាយមិនមាត់ទេណាហើយឲ្យនាងទៅចុះនាងទៅដល់ផ្ទះវិញទៅស្រាប់តែ 2-3 ថ្ងៃខ្យល់កោស្លាប់ទៅទាំងក្មេង
ដល់ថាអត់មានបុណ្យអីស្លាប់ទៅទាំងក្មេងទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលសាកសពព្រោះនៅប្រទេសឥណ្ឌាបើស្លាប់ទៅហើយគេយកសាកសពទៅចោលនាងទៅកើតកន្លែងនោះ2-3 ឆ្នាំក្រោយមកទៀតអ្នកស្រុកនាងក៏រកចំនួនជួញប្រែលក់ដូរបរអទេសទៅញោមយកត្រង់ណាដេកត្រង់ហ្នឹងស្រាប់តែទៅឈប់អទេសចំកន្លែងហ្នឹងដល់តែមកឈប់អទេសចំកន្លែងហ្នឹងដោះគោដោះកបីសម្រាប់ដាំបាយហូបពេលពលុបពលុបគេថាម៉ោងប្រែតចេញដើរនាងហ្នឹងមកឃើញតាតាហ្នឹងស្គាល់អឺអ្នកស្រុកឯងឯតាប៉ិនណែនាងមើលតាតាហ្នឹងឃើញតែតាតាហ្នឹងមើលនាងអត់ឃើញទេម្ល៉េះហើយនាងថាអើបើអញ្ចឹងអញនិមិត្តឲ្យឃើញភ្នែកស្រស់សិនស្រាប់តែនិមិត្តឲ្យឃើញភ្នែកស្រស់តាតាភៀឲ្យសឡាំងកាំងថាហាមានជាខ្មោចព្រៃបិសាចចង់លងប្រឡាចយើងមែនទេនាងថាលោកតាមានស្គាល់ខ្ញុំទេខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរណាអើចៅសេរនីអឺនឹងហើយស្លាប់3-4ឆ្នាំហើយព្រោះចៅឯងទៅកើតឯណាថាលោកតាខ្ញុំរងទុក្ខលំបាកវេទនាណាស់ខ្ញុំមកចាប់កំណើតកើតជាប្រែតនៅលើកន្លែងគេចោលសាកសពចោលគម្រងខ្មោចនៅទីនេះខ្ញុំស្រេកឃ្លានខ្លាំងណាស់ខ្ញុំលឿលូនលឹកខ្ទុះឈាមគម្រងសាកសពមូតនិមុខរកចំណីអាហារបរិភោគមិនបានទេដូច្នេះហើយសូមលោកតាជួយខ្ញុំផងលោកតាម៉ែរបស់ខ្ញុំគាត់សុខទុក្ខយ៉ាងណាតាតាថានាងអើយនាងស្លាប់ចោលម្ដាយម្ដាយចាស់ជរាហើយប៉ិនគាត់អត់អីទេគាត់នៅរស់សុខសប្បាយទេនាងថាលោកតាសូមប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស400,000កហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងមកបែងជា2មួយចំណែកឲ្យធ្វើបុណ្យឲ្យខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាយទៅបើគាត់មិនជួយខ្ញុំទេមិនដឹងថាពេលណាខ្ញុំរួចពីកំណើតនេះទេគាត់នៅផ្ដាំជាប់តែប៉ុណ្ណឹងខ្ញុំបាត់សមោហ្នឹងមើលលែងឃើញវិញទៅនាងហ្នឹងបាត់ទៅតាតាហ្នឹងក៏សម្រាកមួយយប់ព្រលឹមឡើងក៏បោអទេសលក់ដូរហូហែមកទៀតដល់តែពេលចេញអទេសហូហែមកពេលមកដល់ស្រុកផ្ទះនាងហ្នឹងឈប់អទេសនៅមុខផ្ទះរត់វងចូលទៅក្នុងផ្ទះស្រីហើយយាយអូយាយយាយអាយាយខ្ញុំជួបកូនយាយឯងហើយយាយស្រាប់តែយាយនោះស្ទុះសើចមួយម៉ៅមកកំពុងឈឺផងចោលភួយចោលខ្នើយលើពីក្រែមកហាថាម៉េចកូនជួបកូនខ្ញុំណាកូនខ្ញុំនៅឯណាថាយាយខ្ញុំជួបកូនយាយបង្ហាញខ្លួននៅក្នុងព្រៃភ្នំមែននោះនាងអត់មានចំណីអាហារបរិភោគទេនាងកើតជាប្រែតអត់ចំណីអាហារលោកយាយនាងផ្ដាំខ្ញុំមកថាឲ្យលោកយាយជួយផងបាទលោកយាយមិនជួយនាងទេមិនដឹងថាខែឆ្នាំណានាងបានមកកើតជាមនុស្សទេវតាទេស្រាប់តែផ្ដាំអញ្ចឹងហើយណែនាងផ្ដាំថាឲ្យយាយជួយនាងកុំឲ្យខានណាឲ្យគាស់មាសនៅក្រមក្រែកន្លែងនាងដេកនឹង400,000កហបណៈឲ្យលោកយាយនឹងបែកជា2មកចំណាយធ្វើបន់ឲ្យនាងទៅបើយាយមិនជួយទេនាងមិនដឹងថាកាលបានរួចខ្លួនទេរួចមកចំណាយទៀតយាយទុកចាយយាយចុះយាយនឹងគ្រាន់តែលឺប៉ុណ្ណឹងទាញជាប់ជីកមកជីកមែនញោមជីកម៉ាំងម៉ាំងម៉ាំងកាយរកឃើញមាស400,000កហបណៈមែនអង្គុយកាន់មាសនឹងអែលទឹកភ្នែកយំសំណោះកូនអើកូនហើយកូនកូនចង់មានកូនចង់បានកូនចង់រស់ប៉ុន្តែកូនភ្លេចគិតថាការរស់នៅនឹងវាអាស្រ័យបុណ្យកុសលជួយផងឥឡូវឃើញទេដោយសារកូនឯងអត់មានបុណ្យកុសលជួយទ្រទ្រង់ជីវិតឃើញកូនឯងស្លាប់ចោលទ្រព្យសម្បត្តិទេឃើញទេអញ្ចឹងទ្រព្យសម្បត្តិតែមួយមុខมันអាចឲ្យកូនឯងនឹងរស់រៀនមានជីវិតរហូតបានទេតើកូនឯងមានបុណ្យខ្លះតើកូនឯងអត់បុណ្យឃើញទេស្លាប់ចោលទ្រព្យអញ្ចឹងអត់បានចាយទេអញ្ចឹងមិនអីទេចាំម៉ែជួយយាយនឹងក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូនហើយធ្វើបុណ្យរួចស្រេចហើយអញ្ចឹងទៅកូននឹងក៏ទទួលផលបុណ្យនឹងសោយសម្បត្តិទឹកជាទេវធីតាក៏ហោះចូលមកបង្ហាញខ្លួនដល់លោកយាយនឹងឲ្យឃើញទៅ
្វាយអង្គមលាលោកយាយនឹងទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ផ្ដាំទៅថាលោកយាយហើយថាណាម៉ែហើយខ្ញុំមកនេះមកថ្វាយអង្គមលាម៉ែអរគុណម៉ែហើយខ្ញុំបានរួចពីកំណើតប្រែតដោយសារបុណ្យម៉ែឯងធ្វើឲ្យខ្ញុំធ្លាក់ទៅនរកប្រែតដោយសារជេរប្រមាថចាស់ទុំមិនស្ដាប់មិនជឿរឿងបុណ្យកុសលឥឡូវទៅកើតក្នុងកំណើតថោកទាបដោយសារបុណ្យម៉ែឯងធ្វើឲ្យទើបខ្ញុំនឹងឯងរស់រៀនមានជីវិតមកកើតបានជាកំណើតទេវតានេះចឹងខ្ញុំមកថ្វាយអង្គមលាម៉ែទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ឲ្យម៉ែឯងខំធ្វើបុណ្យម៉ែណានរកប្រែតពិតជាមានមែនកូននឹងក៏លាម៉ែទៅបាត់ទៅម៉ែនឹងក៏ខំធ្វើបុណ្យសន្តានទៅអនាគតទៅក៏ទៅបានឋានសួគ៌ជួបគ្នាវិញទៀតទៅណាញោមមើលកែអីចឹងលើកឡើងតែហ្នឹងមានន័យថាម៉េចខ្សែជីវិតរបស់មនុស្សមិនមែនមានតែទ្រពតែមកទេតើតែមានបុណ្យផងអាស្រ័យហេតុនឹងហើយបានជាអនាថបណ្ឌកសេដ្ឋីជួលកូនណាញោមជួលឲ្យទៅស្ដាប់ធម៌កូននឹងទៅស្ដាប់ធម៌រាល់ថ្ងៃស្ដាប់ស៊ីឈ្នួលយកលុយទេល្ងាចមកទៀតលុយថ្លៃស្ដាប់ធម៌ល្ងាចមកទៀតលុយថ្លៃស្ដាប់ធម៌អាត្រង់ថាលោកទេថាម៉េចអញមិនដឹងទេដឹងតែល្ងាចបើប្រាក់ខែថ្លៃស្ដាប់ធម៌ដល់ថ្ងៃមួយឪពុកថាកូនណាបើកូនឯងស្ដាប់ឲ្យចាំបានមកគៀថាមកឲ្យឪឪតម្លើងថ្លៃឲ្យបើថ្ងៃនេះឪឲ្យ100ចឹងឧបមាចឹងណាឪឲ្យ1000បើកូនឯងស្ដាប់បានមកគៀថាកូននឹងថាមែនទេឪមែនណាបើឲ្យចឹងស្អែកស្ដាប់យកឲ្យបាន1000មកមកស្ដាប់មិនទាន់បានអីផងប៉ណ្ណឹងអញចាំណាល្ងាចដឹងតែបាន1000ណាដល់តែល្ងាចមកឪពុកឲ្យសោតសោតអត់រួចទីលឺលោកទេដូចជាស្រួលដល់ឯងថាថាមិនត្រូវអើថាអើបើអញ្ចឹងអត់បាន1000ណែអត់បាន1000ហ្នឹងឯងទៅស្ដាប់ទៀតទៅស្ដាប់ទៀតស្អែកឡើងអង្គុយព្យាយាមយកចិត្តទុកដាក់ស្ដាប់អីមែនទែនយក1000ហ្នឹងឯងបានមើលឯហ្នឹងត្រាប់តែស្ដាប់ចាំធរទៅយល់យល់ដឹងថាអអពុកចង់កំភ្លឺអញតាអញអត់មានខ្វះអីទេមាសពេជ្រមានដីធ្លីមានទ្រព្យសម្បត្តិមានមាសពេជ្រកែវកងឋានៈជាសេដ្ឋីអញអត់ខ្វះអីទាំងអស់ប៉ុន្តែអញខ្វះតែមមុខគឺគុណធម៌នៅក្នុងខ្លួននេះតាទ្រព្យសម្បត្តិអញអត់ខ្វះលុយកាក់មាសពេជ្រដីធ្លីទ្រព្យសម្បត្តិមាសពេជ្រអីក៏អញមិនខ្វះដែរអញខ្វះតែមមុខគឺសេចក្តីល្អគឺគុណធម៌នៅក្នុងខ្លួនអញ្ចឹងឪពុកចង់ឲ្យអញមានគុណធម៌មួយទៀតដើម្បីឃុំក្រងមាសពេជ្រនឹងបានអយល់ហើយយល់ពីតំណងឪត្រឡប់មកវិញថ្វាយអង្គមឪប្រគេនជូនពាក្យវិញទាំងអស់លែងយកលុយហើយលែងយកប្រាក់ខែហើយអ្នកឃើញថាបើខ្លួនគ្មានគុណធម៌ទេថែរក្សាសម្បត្តិសេដ្ឋីនឹងមិនគង់ទេអញ្ចឹងឪចង់ឲ្យកូនមានគុណធម៌បានកូននឹងយល់ណាញោមមើលខាងនេះព្រោះតើអត់គុណធម៌ហើយធ្វើបុណ្យអីក៏អត់ការដែលជាក់ស្ដែងដូចនឹងយើងធ្វើបុណ្យកតញ្ញូដឹងគុណចំពោះមេត្តាបិតាចំពោះអ្នកមានគុណពាក្យថាអ្នកមានគុណមួយម៉ាត់នោះវាមាន4ផ្នែកអ្នកមានគុណទី1គឺមេត្តាបិតាអ្នកមានគុណទី2គឺគ្រូអាចារ្យអ្នកមានគុណទី3គឺព្រះរាជាអ្នកដឹកនាំអ្នកមានគុណទី4គឺប្រពន្ធរីឯពាក្យមេត្តាបិតាហៅធម្មតាហៅថាឪពុកអ្នកបង្កើតអ្នកឲ្យកំណើតនឹងឯងវាមាន3ប្រភេទទៅទៀតទី1គឺម៉ែឪបង្កើតផ្ទាល់អានឹងគេហៅថាម៉ែឪសច្ចាទេមេត្តានឹងសច្ចាទេបិតាម៉ែឪអ្នកបង្កើតផ្ទាល់មួយទៀតគេហៅថាម៉ែឪក្មេកម៉ែឪក្មេកនឹងក៏ជាម៉ែឪរបស់យើងដែរយើងគួរគោរពដែរហើយមួយទៀតគឺម៉ែឪឧបថៈដែលយើងនិយមហៅថាម៉ែឪធរឬម៉ែឪចិញ្ចឹមទាំងអស់នេះក្នុងគុណធម៌ចាត់ជាអ្នកមានគុណទាំងអស់បុគ្គលណាដែលធ្វើល្អចំពោះយើងមុនក្នុងធម៌គេហៅថាបុព្វការី
ដល់លោកអ្នកណាដឹងគុណហើយធ្វើតបគេហៅកតញ្ញូកតវេទីនៅក្នុងលោកយើងនេះបុគ្គលរកបានដោយកម្រគឺ2ទី1គឺបុព្វការីបុគ្គលទី2គឺកតញ្ញូកតវេទីបុគ្គលវាមិនងាយរកបានក្រមិនបានជាលោកថាក្របានជាក្រវាច្រើនតែមានតែមិនជំហៀងមានតែអ្នកធ្វើល្អឲ្យយើងដល់តែយើងធ្វើល្អឲ្យគេវិញវាតាំងម៉ែឪចាំយើងរស់ដោយស្រួលណាស់ចាំម៉ៃកូនមបងបានប៉ណ្ណដល់កូនមបងចាំម៉ែឪមួយអត់រស់វាច្រើនតែបបាអីចេះបានគេថាបុគ្គលដែលមានកតញ្ញូតបគុណចំពោះមេត្តាបិតាហ្នឹងគឺវាបបារបានគេថាម៉ែនឹកកូនដូចជាបាបណ្ដិញប៉ណ្ណបកូននឹកម៉ែវិញដូចព្រះបែខ្នងបុរាណបានរំលឹកឡើងថាហែមុនវសន្តរដូវហៅយូរយូរទៅឮថាខែមុនសន្តរដូវពាក្យនឹងសំដៅទៅលើចូលឆ្នាំនឹងភ្ជុំបិណ្ឌនឹងឯងខែមុនវសន្តរដូវក្នុងស្រុកខ្មែរមានរដូវ3ញោមគឺកឹមហរដូវរដូវក្តៅណែវសានរដូវរដូវភ្លៀងរួចហែមន្តរដូវគឺរដូវរំហើយរដូវមាន3ដល់រួមដៅខ្លីនៅត្រង់តែ2គឺរដូវប្រាំងនិងរដូវវសាដល់ហៅតាមកម្មវិធីបុណ្យគឺខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌខែចូលឆ្នាំសំដៅទៅលើខែរាំងដល់ខែភ្ជុំបិណ្ឌគឺខែភ្លៀងរដូវវស្សាអញ្ចឹងពាក្យថាហេមន្តវសន្តរដូវហៅខ្លាយយូរទៅជាខែមន្តសន្តរដូវអញ្ចឹងទៅមានន័យថាខែចូលឆ្នាំមួយខែភ្ជុំបិណ្ឌមួយគួរតែកូនចៅនឹកដល់អ្នកមានគុណនាំគ្នាជូនបាយជូនទឹកនំចំណីត្រីសាច់ធ្វើសេចក្តីល្អជូនគាត់ធ្វើបុណ្យចម្រើនបជនស្រោចទឹកជូនគាត់នឹងហើយគាត់នឹងឲ្យពរជ័យយើងបានសុខសួរស្ដីទៅរកទទួលទានមានបានកើតការមានគុំក្នុងរដូវភ្ជុំបិណ្ឌនឹងបានគេហៅថាហេមន្តវសន្តរដូវណាញោមណាយើងមើលបើយើងជឿថាជីវិតកើតពីព្រំកូនកបិលមហាព្រំទាំង7នាក់គេគោរពឲ្យគេណាស់មួយឆ្នាំម្ដងគេដាក់វេនគ្នាមកទាំងហែប្រកេះកបិលមហាព្រំនោះដូចជាឆ្នាំហ្នឹងកេមរាទេវីនាំគ្នាមកទាំងហែដែរហ៎រួចក្បាលកបិលមហាព្រំដោះប្រស្នាចាញ់គេនោះគេថាបើកាត់ហើយបោះទៅលើដីឆេះទឹកឆេះដីបោះទៅលើសមុទ្ររីងសមុទ្រដាក់ទៅលើអាកាសរាំងភ្លៀងអានឹងមានន័យថាម៉េចមានន័យថាកបិលមហាព្រំជាណានាមេត្តាបិតាយើងនឹងហើយកបិលមហាព្រំបើយើងលះបង់មេត្តាបិតាចោលគឺក្តៅក្រហាយលះបង់អ្នកណាជាអ្នកមានគុណលើយើងចោលគ្រួសារយើងនឹងជួបរឿងរ៉ាវក្តៅក្រហាយបានជាគេថាដាក់ទៅក្នុងសមុទ្ររីងសមុទ្រដាក់លើដីរីងដីនោះតាមពិតកបិលមហាព្រំតាមពិតព្រំមែនតែនអត់មានសាកសពទេពេលស្លាប់ទៅអត់មានសាកសពនៅមានក្បាលមានខ្លួនអីទេហើយចុះព្រំនេះមិនក៏មានក្បាលរឿងនេះមិនមែនមានក្នុងបត្រៃ3ដកទេគឺជាគតិអប់រំមនុស្សឲ្យយើងពិចារណាកូនកបិលមហាព្រំទាំង7ហ្នឹងគឺថ្ងៃទាំង7យើងកុំឲ្យភ្លេចម៉ែឪយ៉ាងហោចមួយឆ្នាំម្ដងបើយើងជឿព្រំប្រពុតថាមេត្តាបិតាយើងនឹងហោចព្រំបើយើងជឿព្រះប្រពុតថាមេត្តាបិតាយើងនឹងហោចព្រះបើយើងជឿទៅលើទេវតាទទួលទេវតាប្រពុតថាមេត្តាបិតាយើងនឹងហោចពុទ្ធទេវាជាទេវតាបើយើងជឿទៅលើគ្រូប្រពុតថាមេត្តាបិតាយើងនឹងហោចជាគ្រូកូនណាមានធម៌កតញ្ញូគេបំពេញតួនាទីចំពោះមេត្តាបិតាថាតោនេសង្ឃបរិសាមិគាត់ធ្លាប់ចាំយើងឥឡូវដល់វេនយើងចាំគាត់ហ៎កិច្ចចាំនេសង្ករេសាមិគាត់មានកិច្ចរវល់យើងមកជួយកិច្ចការងារគាត់កុលវង្សសង្កបេសាមិថែរសាពូជពងគាត់កំឲ្យបាត់បង់ទាយាចាំងបដិបច្ចាមិថែរសាកេអកដែលគាត់បានផ្ដល់ឲ្យកូនខ្លះគាត់ប្រកែកថាខ្ញុំវាគ្មានបានអីពីម៉ែពីឪទេ
ឡានខ្ញុំរត់ទិញដោយកម្លាំងញើសឈាមខ្ញុំម៉ូតូខ្ញុំបានដោយកម្លាំងខ្ញុំផ្ទះនេះបានដោយកម្លាំងខ្ញុំដីនេះបានដោយកម្លាំងខ្ញុំខ្ញុំគ្មានបានអីពីម៉ែពីឪទេប៉ុន្តែតាមទឹកដៃបានពីណាជើងបានពីណាសាច់បានពីណាដៃនឹងបានពីម៉ែចែកឲ្យជើងម៉ែចែកឲ្យឆ្អឹងនឹងចែកពីឆ្អឹងម៉ែអើហើយឈាមនឹងបានពីឈាមម៉ែតម្រាំយើងរស់រៀនមានជីវិតមិនមែនកើតមករស់ឯងទេបើដូច្នេះហើយទោះបីយើងរកខ្លួនឯងក៏ជាចំណែកដល់លោកគាត់ស្លាប់ទៅហើយតក្កិណังអនុប្រទេសសាមីយើងនាំគ្នាធ្វើបុណ្យឧទ្ទិសបញ្ជូនទៅកូនដែលមានធម៌កតញ្ញូនៅក្នុងពុទ្ធសាសនាយើងនេះគេរួមពាក្យនឹងដោយគ្លីគេថាត្រូវធ្វើតបវិញមាន3ទី1គេហៅថាជីវិតមហាកិច្ចកិច្ចដែលកូនចៅត្រូវចិញ្ចឹមជីវិតគាត់ទី2អាយុវឌ្ឍនកិច្ចកិច្ចកូនចៅធ្វើបុណ្យចម្រើនបជនឲ្យគាត់ទី3តក្កិណានុពទានកិច្ចគឺកិច្ចយើងធ្វើតក្កិណានុពទានឧទ្ទិសទៅឲ្យឥឡូវរួមមកទៀតកូនពាក្យថាកូនវាមាន4កូន1ហៅថាអត្រិជាកូនកើតពីខ្លួនផ្ទាល់ក៏កូនដែរកូនទី2គេហៅថាខេតជាកូននៅក្នុងការគ្រប់គ្រងរបស់យើងដូចជាមេស្រុកមេខេត្តទៅមានកូនចៅប្រមាណនឹងកូនដែរទី3តនកៈកូនសុំគេមកចិញ្ចឹមកូនរើសបានឬក៏កូនគេឲ្យឬក៏កូនធាត់ឬក៏កូនឧបត្ថម្ភនឹងក៏ជាកូនដែរឯកូនទី4គេហៅថាអន្តេវាសកៈអ្នកណាជាកូនសិស្សយើងយើងបង្ហាត់បង្រៀននៅនឹងក៏ជាកូនដែរដោយឡែកកូនទាំង4ប្រភេទនេះរួមដោយគ្នាមកទៀតអត្រិជៈកើតមកគឺថាមាន3ប្រភេទកូន1គេហៅថាអនុជាតបុត្រម៉ែឪចេះធ្វើអីកូននឹងចេះតាមចេះធ្វើបន់សន្ទានចេះតាមកូន1ទៀតអវៈជាតបុត្រអន់បំផុតមិនដែលដឹងគុណម៉ែឪហើយកុំទុកលុយប្រហែសខ្ចីយកទៅអដែលសងទេហើយកូន1ទៀតគេហៅថាអតិជាតបុត្រកូនល្អបំផុតកូននឹងចេះដឹកនាំបងប្អូនឲ្យដឹងគុណម៉ែឪធ្វើបុណ្យតបស្នងសងគុណមានបុណ្យចម្រើនបជនដូច្នេះជាដើមអញ្ចឹងទៅសំដៅទៅលើអតិជាតបុត្រកូនមានធម៌4យ៉ាងទី1ហៅថាអត្តសុទ្ធិរៀនខ្លួនឯងឲ្យមានចំណេះទី2បរសុទ្ធិមកដឹកនាំបងប្អូនឲ្យចេះតាមដែរទី3សង្គហៈមានធម៌សង្គ្រោះដល់យាយតាភូមិផងរបងជាមួយទី4កតញ្ញូដឹងគុណដឹងណានាធ្វើល្អដល់យើងអ្នកកូនប៉ុណ្ណឹងណាញោមជាកូនល្អហើយកូនល្អនេះក្នុងសង្គមខ្មែរគេថាមានលក្ខណៈ6យ៉ាង6យ៉ាងស្អីខ្លះទី1កូនណាបានស្ដាប់ពាក្យប្រៀនប្រដៅរបស់មាតាបិតាដោយគោរពទី2កូនណាដែលបានចិញ្ចឹមម៉ែឪពេលគាត់ចាស់ទី3កូនណាទ្រាំជំងឺគាត់ពេលគាត់ឈឺទី4កូនណាតន់ដង្ហើមគាត់ពេលគាត់ស្លាប់ទី5កូនណាបានចូលរួមបូជាបច្ចុះគាត់ឃើញគេដុតឃើញគេបូជាឃើញភ្លើងធូបភ្លើងផ្សែងទៀនជាដើមទី6កូនណានៅនឹករលឹកធ្វើបន់បាំងស្គាល់តក្កិណានុពទានឧទ្ទិសទៅកូនប៉ុណ្ណឹងឯងឈ្មោះថាជាកូនល្អដែលមិនងាយនឹងរកបានទេណាញោមហើយពុទ្ធបរិស័ទការធ្វើបន់ចម្រើនបច្ចុប្បន្ននេះគឺមានលក្ខណៈទី1គឺអ្នកដែលចង់ឲ្យបានអាយុវែងតើយើងគោរពបើមិនគោរពអាយុអត់វែងទេគោរពចាស់គោរពទុំគោរពអ្នកមានសាលដោយពុទ្ធសំដែងថាអភិវាទនៈសីលេសនិច្ចំវុធាបច្ចាយណោចតារោធម្មាវឋានតិអាយុវណ្ណោសុខังពលាំងនានាប្រកែគោរពគេគោរពអ្នកមានគុណធម៌គោរពអ្នកមានសាលគោរពអ្នកមានប្រតនៈត្រៃជាទីពឹងអញ្ចឹងអ្នកនឹងឯងហើយរមែងបានអាយុវែងពណ៌សម្បល់កាយសេចក្តីសុខនិងកម្លាំងកើតមានដល់បុគ្គលបែបហ្នឹងហើយបើមិនគោរពទេផ្លូវវិនិច្ឆ័យដោយលោកថា
បមាតោមច្ចណោប្រទាំងអ្នកណាធ្វើប្រហែសនៅនោះឯងជាផ្លូវស្លាប់ទៅតាដូចជាធ្វើដំណើរអញ្ចឹងទៅចេញទៅខ្វះការគោរពមិនគោរពច្បាប់ចរាចរណ៍អីទៅមិនម៉ាំងតាឃើញណាហើយលេខឋានមិនគោរពវិជ្ជាបញ្ជាអីទៅមិនគ្រោះថ្នាក់ហើយដូច្នេះអ្នកដែលមិនគោរពអាយុខ្លីអញ្ចឹងចង់ឲ្យបានអាយុវែងមួយដោយការគោរពអាយុវែងមួយទៀតដោយការបប្រតិបត្តិធម៌5យ៉ាងចង់ឲ្យម៉ែឪបានអាយុវែងធ្វើឲ្យគាត់សប្បាយញោមមានធម៌5យ៉ាងឲ្យគាត់សប្បាយទី1សបាយការីធ្វើឲ្យគាត់សប្បាយច្រើនគាត់នឹងបានអាយុវែងសប្បាយតាមបែបគាត់ចាស់ចូលចិត្តធម៌អាអីជាតែផ្គាប់តាមគាត់ទៅនឹងអាយុវែងតែធ្វើឲ្យគាត់យំគាត់សោកទឹកភ្នែកទឹកសបោបុរាណគេថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ចឹងចង់ឲ្យម៉ែឪអាយុវែងឲ្យគាត់សប្បាយធម៌ទី2សបាយេមតੰជានេតិទុកស្កាត់វិញកុំឲ្យសប្បាយជ្រុលសប្បាយតាមបែបក្មេងវាវោអាយុខ្លីកំឡុងខ្សោយហើយក្មេងគេសប្បាយនឹងធំបះអាសាក៏ត្រឹមក៏ត្រាក់អីប្រឡងម៉ូតូបង្ហោះអីចឹងទៅណាហើយយើងចាស់ទៅសប្បាយតាមក្មេងអាយុខ្លីទី3ចង់ឲ្យគាត់បានអាយុវែងប្រេណតៈភោជិប្រយ័ត្នចំណីអាហារគាត់របស់លបជំងឺរបស់មានជាតិពុលពេទ្យគេឲ្យតមអីចឹងទៅប្រយ័ត្នចំណីអាហារនាំអាយុវែងទី4កាលាចារីឲ្យគាត់ស្រួលអេរិយាបត់ដេកដើរឈរអង្គុយឲ្យបើគាត់ងើបលែងរួចជួយលើកជួយគ្រាគាត់កុំឲ្យគាត់នឹងឯងអង្គុយជាប់ឬក៏សម្រាមជាប់មិនឡើងសោះក៏អាយុអត់វែងដែរទី5ឲ្យគាត់រក្សាសិលហៅថាព្រមចារីរក្សាសិល5ចាំសិល8នឹងគាត់បានអាយុវែងហើយប្រព្រឹត្តទៅតាមធម៌5យ៉ាងនាំឲ្យអាយុវែងឯចំណែកពិធីធ្វើបុណ្យចម្រើនបច្ចុប្បន្នប្រកបដោយកិច្ចកម្មវិធី3យ៉ាងទៀតគឺទី1ជីវិតមហកម្មត្រង់ដាក់បោះស្បុកស្រោចទឹកជូនគាត់ដោយអំបញ្ញមិញហ្នឹងស្រោចទឹកជូនគាត់នេះជានិមិត្តរូបឡើងនាំគាត់ឡើងឋានសួគ៌ចាក់ទឹកត្រជាក់លើគាត់នាំឲ្យគាត់មានភាពត្រជាក់ត្រជុំអញ្ចឹងលៀងជំរះអំពើបាបដែលគាត់រកចិញ្ចឹមកូននឹងឯងមានបាបកម្មលួចដូរបង្រត់បង្រាស់សត្វភាពទាំងរស់រកស៊ីកេងកັບលឹកខំវាយប្រដកគូលកំប៉ុងកតោងកលើសភ្នែកជីងភូតគេម្បាត់គេមកកាក់មកចាប់មកសែងធ្វើបាបកម្មអីកូនចៅគេងើបទឹកនឹងជានិមិត្តរូបលៀងជំរះអំពើបាបទំនងហ៎គាត់ដាក់ទឹកត្រជាក់ឲ្យគាត់បានភាពត្រជាក់អញ្ចឹងបានគេឲ្យស្រោចទឹកនឹងឯងហើយដល់កម្មនេះគេហៅថាសាមញ្ញពិសេសគឺលើកសង្គមតម្កើងតម្លាងជីវិតគាត់ឲ្យមានន័យកម្មទី2អាយុវឌ្ឍនកិច្ចនិមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យគាត់ស្ដាប់បានអាយុវែងពីព្រោះព្រះបរិត្តប្រិតតាំងជាគ្រឿងការពារនាំឲ្យគាត់បានអាយុវែងដូចជាព្រះអង្គកើតជាសត្វគ្រួចអញ្ចឹងភ្លើងឆេះចិត្តដល់សបុកហើយគ្រួចភ័យណាស់ស្លាប់នៅទុនជើងនៅទុនមិនដឹងគិតអ្ហ្មិចក៏ភាវនានឹកដល់ព្រះបរិត្តភ្លើងជុំវិញសបុកគ្រួចឲ្យលត់អស់គ្រួចមានអាយុតទៅទៀតមានអាយុវែងដោយសារនឹកដល់ព្រះបរិត្តព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់ត្រីរស់ប្រងស្លាប់នឹកដល់ព្រះបរិត្តក៏ធ្លាក់ទឹកភ្លៀងមកវិញត្រីរស់ក៏រស់តទៀតព្រះអង្គកើតជាសត្វកងោគគេតាមពាក6ជំនាន់ស្ដេចពាក់អត់បានដោយសារកងោគចេះព្រះបរិត្តអាយុវតនកុមារត្រូវទំនាយទាយថា7ថ្ងៃទៀតស្លាប់ដល់និមន្តប្រសងចម្រើនព្រះបរិត្តអមនុស្សដែលបិចងគំនុំគុំគួនចង់បៀតបៀនវាលែងយកធ្វើឲ្យមនុស្សនឹងរស់បានអាយុដល់120ញោមមើលឃើញណាបានជាវាមានប្រវត្តិចម្រើនព្រះបរិត្តមកនឹងជាគ្រឿងបរិត្តប្រតាំងគ្រឿងការពារអាយុយើងឲ្យបានវែងអញ្ចឹងទៅឯកម្មវិធីទី3ដើម្បីឲ្យបានអាយុវែងអនុបទានកិច្ចអនុបទានកម្មគឺធ្វើទានឲ្យគេហូបមានគ្រឿងបច្ច័យ4គ្រឿងបាយទឹកនំចំណីត្រីសាច់ឲ្យគេហូបចុកបបោប្រវៀតដាំស្លស្លុកនឹងអានឹងដើម្បីឲ្យជីវិតគេរស់ឲ្យដល់ឲ្យជីវិតគេរស់បានបនបានអានិសងមកជីវិតអ្នកម្ចាស់បនអ្នករស់វិញយាយចឹងយើងឲ្យគេរស់រមែងបានផលមកជីវិតយើងរស់
ដូច្នេះហើយចម្រើនប្រជញ្ញកើតឡើងដោយកម្មអំពើដែលយើងកំពុងធ្វើនេះយោញាតបានដាំពូជបនកុសលខ្លួនឯងទុកនឹងផងដែរអ្នកមកចូលចាប់មគ្គផលនឹងក៏ដាំបនដាំពូជកុសលទុកដែរណាញោមក្រោយពីមានទ្រព្យសម្បត្តិប្រមាណដោយបន្ទាប់ពីស្លាប់ទៅអត់មាននរណាយកទៅរួចទេដែលអនន្តសៃថៃគាត់អត់ជឿបនគាត់កប់កំណប់ទុកគាត់ថាអញមិនជឿទេអញកប់ទុកជាតិក្រោយអញមកកាយធ្វើអ្នកមានសដែលហើយដល់ពេលគាត់ស្លាប់ទៅអត់មានសិលអត់មានទានគាត់កើតទៅក្នុងតកោអ្នកសុំទានគេហើយនៅមុខទីក្រុងសាវត្ថីមានអ្នកសុំទានមួយក្រុមនោះប្រហែល 1,000 គ្រួសារគាត់ទៅចាប់កំណើតកើតស្រាប់តែគាត់នឹងឯងកើតទៅចម្រៃគេដើរសុំទានដើររកអីលែងបានគេសង្ស័យថាណ៎ណានាំចម្រៃគេរកឃើញមនុស្សមានស្រីមានផ្ទៃពោះគេចែកចែកជាពីរជាពីរជាពីររកឃើញស្រីមានផ្ទៃពោះគេចោទថានាងនឹងនាំចង្រៃមានផ្ទៃពោះនឹងកូននឹងកូនចង្រៃគេរកស៊ីឲ្យលែងបានគេដេញនាងនឹងចេញពីក្រមនាងនឹងចេញពីក្រមគេថែរក្សាគាត់រហូតគ្រប់ខែប្រសូតកូននឹងមកញោមកូននឹងមុខមាត់រៀបសិទ្ធិខុសកន្លែងទាំងអស់ភ្នែកតិចច្មោះមុខមាត់រៀបអត់ត្រូវមនុស្សយើងទោះបីមុខខុសគ្នាមែនប៉ុន្តែរៀបត្រូវផ្លង់ភ្នែកវាចំភ្នែកច្មោះចំច្មោះមាត់ចំមាត់ដល់កូននឹងកើតមកមុខមាត់វិចវាច់វិចវាច់ប៉ុន្តែឪនៃប៉ុណ្ណម៉ែធម្មតាចិត្តម្ដាយស្រឡាញ់ចេះតែចិញ្ចឹមហើយចិញ្ចឹមដល់ថ្នាក់កូននឹងឯងដើរចេះដើរសុំទានគេបានម៉ែសុំលែងបានអញ្ចឹងម៉ែនឹកឃើញថាខ្លួនឯងមិនរស់ទេដាក់បំបែងម្ដុំលើដៃកូនកូនហើយកូនឯងទៅក្រែងរស់ម៉ែចិញ្ចឹមកូនឯងលែងរស់ហើយម៉ែមុខទៅស្លាប់ឲ្យម៉ែស្លាប់តែឯងចុះកូនឯងទៅចុះកូននឹងកាន់បំបែងដើរសុំគេមួយថ្ងៃជួនបានជួនអត់យកត្រង់ណាដេកត្រង់ណឹងយកត្រង់ណាដេកត្រង់ណឹងដល់តែពេលសុំសុំគេអស់ចិត្តរអត់បានយកឃ្លានពេកអាគេលាងចានជះចោលតាមរងទឹកហ្នឹងក្នុងជ្រោះហ្នឹងទៅចូលរឹសបាយមកក្របមកក្របហ្នឹងហូបពីបំផុតយកត្រង់ណាដេកត្រង់ហ្នឹងខោអាវក៏គ្មានផ្ទះសំបែងក៏គ្មានភួយកន្ទែលខ្នើយក៏គ្មានហើយយើងគិតថាគាត់មកពីណាក៏កំសត់ម្ល៉េះអត់បាយហូបឲ្យតែមានខោអាវស្លៀកអត់ខោអាវទៀតអត់ខោអាវឲ្យតែមានកន្ទែលខ្នើយភួយមុងអត់ភួយអត់មុងទៀតហើយអត់ភួយមុងឲ្យតែមានផ្ទះមានដីអត់ផ្ទះអត់ដីទៀតព្រោះចុះមកពីណាក៏អត់ផាត់ម្ល៉េះជាតិមុនជាសេដ្ឋីឲ្យតឡាំងយកមើលគេដែរអត់បានដាំពូជទុកឲ្យបដៅកូនទៀតថាកូនឯងកុំធ្វើបុណ្យណាចាញ់បោកគេទេកុំឲ្យធ្វើទានឯសោះបដៅកូនអញ្ចឹងដល់តែខ្លួនស្លាប់មកកើតជាអ្នកសុំទានមានអីចោលទ្រព្យទៅទេស្រាប់តែដើរទៅចាំជាតិឯងញោមដើរដល់ផ្ទះខ្លួនឯងនោះដើរទៅសុំដល់តែទ្រព្យខ្លួនឯងនឹងទៅចូលដល់ក្នុងផ្ទះហើយកូនគាត់នឹងឡើងធ្វើជាសេដ្ឋីឈ្មោះមូលសរីគេមានប្រពន្ធមានកូនតូចតូចទៀតអាកូនតូចតូចនឹងវាឃើញទៅវាខ្លាចមនុស្សមុខអាក្រក់ចូលផ្ទះវាយំស្រែកដល់ហើយវាយំឪនឹងឮស្នោសំឡេងកូនយំថាយីកូនវាខ្លាចអីចេះចេញមកមើលហាហើយអ្នកសុំទៀនមុខអាក្រក់ម្លេះហ៊ីឪអញប្រាប់ឲ្យថាមិនឲ្យទៀនទេអ្នកឲ្យទៀនអ្នកសុំទៀនសិតតែអ្នកខ្ជិលច្អូសគ្មានប៉ុនគ្មានកសលអីទេឯណាអ្នកបំរើអ្នកបំរើគេចេញមកវាយហ្មងញោមជង្គង់កែងជង្គង់កែងប៉ាំងប៉ាំងដួលព្រូហើយគេអោពីក្នុងផ្ទះហ្នឹងក៏វែងព្រូទៅលើកំណោសម្រាមញោមមើលឃើញដែរអពុកខ្លួនឯងជាតិមុនណាឥឡូវកូនវាយអោបោះចោលព្រោះតែអវិជ្ជាយើងអត់ដឹងឃើញណាអត់ដឹងថាជាតិមុនជាណាហើយទ្រព្យសម្បត្តិខ្លួនឯងសោះមកសុំគេមិនអោយហើយគេវាយអោបោះចោលទៀតហើយធ្លាប់បដៅកូនថាម៉េចបដៅថាកុំអោយចេះធ្វើបន់ធ្វើទៀតឥឡូវខ្លួនឯងមកសុំកូនគេអត់អោយគេវាយបោះចោលបានប្រពុតយាងមកដល់កន្លែងហ្នឹងព្រះអង្គបំភ្លឺឲ្យអនន្តទៅហៅមូលសរីមកមូលសរីគេមិនដែលគោរពព្រះទេញោមគេចេញមកគេឆ្កយដាក់ព្រះចឹងទៅព្រះអង្គក៏សួរថាអ្នកឯងស្គាល់កូម៉ានេះទេមូលសរីថាមិនស្គាល់ទេអត់ស្គាល់ទេ
មូលសរីកុមារនេះគឺអនន្តសេដ្ឋីឪពុកអ្នកឯងណាមែនទេឲ្យខ្ញុំមិនមែនកាត់ថប់ទៀតចឹងទេឲ្យខ្ញុំនឹងជឿលើព្រះព្រះព្រមមកទទួលឲ្យខ្ញុំទៅឋានសួគ៌ឲ្យមិនមែនមកកាត់ថប់ទៀតទេបានព្រះអង្គថាណែនឹងហើយអនន្តសេដ្ឋីឪពុកអ្នកឯងហើយនឹងនោះគាត់កប់កំណប់ទុក5កន្លែងប៉ុន្តែអ្នកឯងថែមមិនដឹងទេណាអីនោះលឺតែកំណប់លែងហ៊ានបកាយគេលោកមែនបងថាបើណែចង់ដឹងយកកុមារនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតទៅកុមារនឹងប្រាប់ហ្នឹងលើកកុមារនឹងទៅជលក់ទឹកលាងស្អាតភ្លឹងយកមកបញ្ចុកបាយឆ្អែតអនន្តសេដ្ឋីមានកម្លាំងដាវជាងអល់ឲ្យគេកោះបាន5កន្លែងមែននៅប្រទេសឥណ្ឌាក្នុងក្រុងសាវត្ថីសម័យនោះសាសនាជ្រឿនណាស់មានទាំងសាសនាព្រាហ្មណ៍សាសនាលទ្ធិគ្រូ6ផងគេអត់តន់ជឿសាសនាព្រះសុខទេដល់ពេលរឿងហ្នឹងលបីមកគេថាណែលោកសេដ្ឋីកើតវិញណាមនុស្សយើងស្លាប់ទៅមានកើតវិញមែនណាលោកសេដ្ឋីកើតនោះឥឡូវនឹងមកកោះកំណប់ប្រាប់ឲ្យគេកោះកំណប់បានណាប្រពន្ធមកពំភ្លឺហេមែនទេអញ្ចឹងដឹងដែរមនុស្សផ្អើលក្នុងក្រុងសាវត្ថីមកមើលរាប់ពាន់អ្នកញោមដល់លើគេមកច្រើនច្រើនមែនទែនទៅព្រះអង្គក៏សម្ដែងធម៌ឲ្យស្ដាប់បតតាមัทធិតនៈមัทធិតិពីលោវិហញ្ញតិអត្តាហេអត្តណោណតិកតោបតតាកតោឋានន្តិជនពីលកន្ទុកន្ទិញហួងហែងទ្រពអញមានរបស់អញមានកូនអញមានប៉ុន្តែដល់ទីបំផុតទ្រពក៏ជួយអត់បានកូនក៏ជួយអត់បានញោមមើលឃើញដែរដោយអនន្តសេដ្ឋីអញ្ចឹងណាស្លាប់ទៅមានទ្រពឯណាមកជួយបានមានកូនឯណាមកជួយបានតើអត់បន់ទៅកើតជាអ្នកសុំទានគេចោលទ្រពអញ្ចឹងទៅគេស្ដាប់ធម៌ចប់គេសម្រេចសោតាសក្តិអនាគីឲ្យលន់ឪពុកហែងកូនអនន្តសេដ្ឋីនេះជួបព្រះដល់លពីជាតិគ្មានបានសម្រេចធម៌អីមកបៀកទីគ្មានយល់អីសោះតែមកញោមអាលោកទេចប់ហើយចប់ក៏ចប់ទៅមិនដឹងព្រោះនឹងអាមិចផងយល់ផងអានេះមកពីអីមកពីមិនដែលសន្សំបបនិស័យនៃការស្ដាប់ចង់លោកទេចង់ព្រះសំដែងធោះអីក៏សំដែងទៅខ្លួនឯងមិនដែលយកទៅជាស្ដាប់បានជាកើតតនព្រះទីជាតិហើយអត់បានយល់ធោះទេអញ្ចឹងយើងលើកឡើងអញ្ចឹងណាញោមជីវិតយើងក៏មិនទៀងដែរមានទ្រព្យមានសម្បត្តិប៉ុណ្ណាក៏នឹងអាចស្លាប់ដែរទោះបីធ្វើបុណ្យចម្រើនបច្ចុប្បន្នម្លៀមដងក៏នៅតែស្លាប់ដែរបើអញ្ចឹងមុននឹងស្លាប់ទៅមានតែផ្លូវកសាងសន្សំបុណ្យដោយពេលនឹងអញ្ចឹងទេឯកូនចៅណានាដឹងគុណគេធ្វើបន់តបទៅគេទេវតានឹងថែអាសាការពារជានិច្ចញោមហើយកុំថាឡើយរបស់ធំដុំសំបីតែមលូមួយម៉ាត់ស្លាមួយចំណិតក៏ទេវតាជួយថែអាសាដែរមានអ្នកដំណើរដើរផ្លូវឆ្ងាយពីរនាក់អ្នកម្នាក់នោះហូបស្លាហើយអ្នកម្នាក់ទៀតនោះវាហូបស្លាដែរប៉ុន្តែអ្នកម្នាក់វាអស់ស្លាវាជួមាត់ដើរអត់រួចហើយក៏សុំម្នាក់ទៀតថាសំឡាញ់អើយមានស្លាទេគ្នាសុំមួយម៉ាត់មកគ្នាជួមាត់ខ្លាំងណាស់បរោះអ្នកមានស្លាហ្នឹងក៏ឲ្យស្លាមួយម៉ាត់ហូបទៅក៏មានទឹកមាត់ធ្វើដំណើរដើរកាត់សមុទ្រខ្សាច់រួចដល់ដើរមកដល់មាត់សមុទ្រទឹកយើងហ្នឹងក៏ចុះសំពៅទៅជាមួយគ្នាត្រាប់តែចៃដន7យប7ថ្ងៃសំពៅហ្នឹងក៏វាលិចទៅវាត្រូវខ្ចោះខ្ជូលិចបរោះដែលសុំស្លាគេហ្នឹងមានប្រទេសក្តារមួយតោងត្រាប់តែហែលហែលតោងទៅទៅជួបអ្នកម្ចាស់ស្លាហែលដៃទៅទេគាត់នឹកឃើញគុណហ្មងនឹកថាណែបរោះនេះកាលអញហើយអញហត់អត់ស្លាគាត់ឲ្យអញមកចំណិតបើអញ្ចឹងអញសងគុណគាត់ឲ្យគាត់តោងក្តារនេះវិញអញហែដៃទៅទេហត់ក្តារទៅឲ្យគេតោងដឹងគុណសំបីតែស្លាមកចំណិតញោមស្រាប់តែសន្លប់បាត់មកវិញទាំងអស់គ្នាទៅដឹងខ្លួនមិននៅលើគោកទាំងអស់គ្នាមិននៅមាត់ទឹកឲ្យសួរគេថាហុញមិនបានជាឯងមករមាត់ទឹកឲ្យខ្ញុំមិនក៏រមាត់ទឹកអីខ្ញុំមិនដឹងដែរឲ្យប្រទេសក្តារទៅណែឯងចាប់តែបាត់ស្មារតីទៅចាប់តែដឹងខ្លួនមិននៅមាត់ទឹកស្រាប់តែចេញទេផ្ដាមកផ្លល់ហ្មងមកប្រាប់ថាណែអ្នកទាំងពីរខ្ញុំអ្នកស្រង់អ្នកមកដាក់
ពីព្រោះទេវតារមែងថែរសាអ្នកណាដឹងគុណអ្នកនេះនេះចេះជួយសណ្ដោសសង្គ្រោះសំបីតែស្លាមួយចំណិតក៏ឲ្យគេឃើញគេមានទុកមកជួយគេឯអ្នកនេះនេះគ្រាន់តែស្លាមួយចំណិតក៏ដឹងគុណគេហ៊ានឲ្យប្រទះក្តារទៅគេតោងអញ្ចឹងអ្នកទាំងពីរនឹងយើងក៏បីថែរសាបានយើងជាអ្នកស្រង់ណែឯងមកហ្នឹងណាចាំបានតាមដល់ឃើញដែរណាមានធរកតញ្ញូជាមហាស្នេហ៍ប៉កែបំផុតញោមឲ្យរាល់ថ្ងៃប្រអិនរៀបចែងទៅណាមកណាក៏ស្ពះថ្វាយគុំពីលើមកហើយដល់ថ្វាយគុំញយញយទៅនាតល័យទេពបុត្រសួរថាមហារាជថ្វាយគុំណាប្រអិនថាណាមានធរកតញ្ញូចេះដឹងគុណមេត្តាបិតាដឹងអ្នកមានគុណចេះគោរពកោតខ្លាចតកូលរៀមច្បងថ្វាយគុំថែអាសាអ្នកនោះអញ្ចឹងហើយបានជាទេវតាទាំងឡាយគ្រាន់តែប្រអិនជាស្ដេចទេវតាថ្វាយគុំទេវតាតូចតូចក៏ថ្វាយគុំតាមបានគេថាណាមានធរកតញ្ញូជាមហាស្នេហ៍ប្រកែបំផុតញោមសំបីព្រះសរីបុត្រក៏ប្រពុតតសាថាមានធរកតញ្ញូដែលតាមម្នាក់ឈ្មោះរៀបថាព្រៀមធ្លាប់ដាក់បាយឲ្យមកវែកព្រះសរីបុត្រដឹងគុណយកតានឹងមកពំពោះប្រពុតតសាថាព្រះសរីបុត្រនេះជាមនុស្សដឹងគុណណាញោមមើលគាត់ដែរហើយមិនតែប៉ុណ្ណឹងទេទៅទីកន្លែងណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរលើកតម្កើងតម្លើងយកតម្លើងស័កខ្លាំងជាងពាក់ខ្សែកថាខ្សែយន្តរោគ្រូស្រោចទឹកទៀតណាអ្នកមានធរកតញ្ញូបានប្រពុតសំដែងថាយោមេតរាំងបេតរាំងវាមច្ចោព្រះមេនអបោសតិទេវាបេណាំងតិកឆន្ទិមេតាបេតិបរាំងរាំងណានាមានធរកតញ្ញូចំពោះមេដាបៃតាចំពោះអ្នកមានគុណប៉ុណ្ណេះទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកតម្កើងគេតម្លើងយោជួបទៅនឹងព្រះប្រទះទៅនឹងធរជួបគ្នាល្អជួបកសបរោះជារៀងរហូតតទៅដូចមានកូនសត្វតកូនល្អណាញោមណាអញ្ចឹងក្នុងថ្ងៃនេះអស់លោកជាម្ចាស់ទានប្រធានបុណ្យក៏មានធរកតញ្ញូរំលឹកនឹកដល់គុណមេត្តាបៃតាជីដូនជីតាដែលបាក់បែកចែកឋានទៅសូមឲ្យបានទទួលកុសលផលបុណ្យហើយលោកយាយជាមេត្តាកំពុងទៅរស់រៀនមានជីវិតនៅក៏សូមឲ្យរស់បានអាយុវែងសុខភាពល្អទទួលបុណ្យពីកូនចៅឯកូនចៅទាំងអស់គ្នាក៏សូមឲ្យរស់ទទួលទានមានបានកើតកាលវាលគុំតជាតិជុំឯពុទ្ធបរិស័ទទាំងអស់ដែលមកចូលចាប់អ្នកផលចូលរួមក្នុងកម្មវិធីបុណ្យសូមទេវតាជួយថែអាសាការពារឲ្យបានសុខចម្រើនអាយុវែងកូនចៅរស់ទទួលទានមានបានអ្នកមកជួយចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់សូមឲ្យបានសុខឲ្យបានចម្រើនប្រាថ្នាអ្វីឲ្យសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ា